ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនឹងខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាតារាស្វាមីគំរូលោកជាវិបុលរៀបចំវិធីខូបកំណើតដល់ភរិយាអ្នកនាងគង់សុជាតិយ៉ាងមានសេចក្តីសុខនិងបានពោលពាក្យថាចាសតើគាត់បានពោលពាក្យយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាចាគូស្វាមីភរិយាលោកជាវិបុលនិងអ្នកនាងគង់សុជាតិបានរស់នៅជាមួយគ្នាយ៉ាងមានសុភមង្គលដោយសារតែអ្នកទាំងពីរតែងតែយកចិត្តទុកដាក់សុខទុក្ខនឹងចេះអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកធ្វើឲ្យមហាជនមិនតិចទេដែលគិតថាអ្នកទាំងពីរពិតជាតារាគំរូមួយគូនៅក្នុងវិស័យសិល្បៈហើយនៅថ្ងៃបុណ្យខួបកំណើតរបស់ភរិយាលោកជាវិបុលបានរៀបចំកម្មវិធីយ៉ាងកក់ក្តៅជាមួយភរិយានិងក្រុមគ្រួសារមិត្តភ័ក្តិដោយស្នាមញញឹមជាពិសេសលោកជាវិបុលក៏បានបង្ហោះសារជូនភរិយាខ្លួនថាអរគុណដែលបានចូលមកក្នុងជីវិតបងអរគុណដែលបានចូលមកផ្ដល់រឿងរ៉ាវល្អល្អឲ្យគ្នាសូមផ្ដល់ការចងចាំល្អល្អឲ្យគ្នាបែបនេះរហូតណាសូមឲ្យពួកយើងស្រឡាញ់គ្នាបែបនេះរហូតទៅរីករាយខួបអាពាហ៍ពិពាហ៍ប្រពន្ធសម្លាញ់ឯអ្នកនាងគង់សុជាតិក៏បានបង្ហោះសារបែបនេះទៅកាន់ស្វាមីថាជីវិតគូអាចមានខុសខ្លះត្រូវខ្លះខឹងខ្លះជារឿងធម្មតាគ្មានគូណាដែលនៅជាមួយគ្នាហើយយល់ចិត្តគ្នារហូតទេសំខាន់ឲ្យតែខុសហើយចេះសុំទោសអ្នកណាធ្វើខុសអ្នកនោះលួងគេទៅវាមិនខាតអីទេចង់ឲ្យនៅជាមួយគ្នាបែបនេះរហូតទៅអាចមិនសូវផ្អែមល្ហែមមិនសូវមានពេលវេលាអាចមិនដូចពេលដំបូងដំបូងប៉ុន្តែសុំឲ្យតែស្រឡាញ់គ្នាជារៀងរហូតរីករាយខួបអាពាហ៍ពិពាហ៍ប្តីសម្លាញ់ចាក្រោយឃើញបែបនេះមហាជនបានសរសើរអំពីសុភមង្គលរបស់អ្នកទាំងពីរថាពិតជាស្រឡាញ់គ្នាខ្លាំងហើយរស់នៅប្រកបដោយភាពសប្បាយចាចាខ្លឹមសារព័ត៌មាននេះខ្ញុំជម្រាបជូនសូមបញ្ចប់ត្រឹមនឹងមុននឹងបញ្ចប់សូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនពី Channel របស់នាងខ្ញុំផងដែរចានៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា